បាទសូមអរគុណអរគុណនៅពេលប្រកតែទី1ចំពោះ1ខ13ប្រកតែ1មកទៅប្រកតែ1ចំពោះ1ខ13ដល់ខ25បានទំព័រ1826បានឃើញដែរយើងអាចពីខ13ដល់25មានម្នាក់ទៀតអាលក្ខគឺI'm not sure.
នសិនណាមុនស្ដាប់ព្រះបន្ទូលសូមជំរាបចិត្តអរថានោះណាមកពុទ្ធព្រះសុគ្រីដែលគង់ឋានជីវិតសូមគុណសរសើរដល់ការព្រះអង្គអរគុណព្រះអង្គសម្រាប់ថ្ងៃនេះដែលជាថ្ងៃពិសេសដែលខ្ញុំគ្រប់គ្នាទោះបីជាមានបទពេលនេះថ្មីមានចូលឆ្នាំតែយើងនៅតែបន្តក្នុងការចូលរួមដើម្បីគុណព្រះអង្គជាមុនសិនក្នុងការដែលយើងខ្ញុំនឹងជួបព្រះអង្គនៅថ្ងៃនេះផងដែរព្រះអង្គសូមអរិទ្ធានយើងទីជាក់ដើម្បីយើងទីជាក់ជាមួយព្រះអង្គសូមដល់បាទសម្ដែងនៅបាទចិត្តយើងជាអ្នកអ្នកហើយយើងខ្ញុំបានយល់ពីដំណងរបស់ព្រះអង្គដែរព្រះអង្គសូមអរិទ្ធានថ្វាយទៅទូក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទមកនិយាយស្ដាប់ព្រះបន្ទូលខ្ញុំមានរឿងមួយរឿងហ្នឹងគឺជាមិនដឹងថាជារឿងនិទានឬក៏ជារឿងអីព្រោះខ្ញុំបានលើកតាមរយៈលោកគ្រូដែលគាត់បាននិយាយដែរគាត់និយាយថាមានតកោសត្វមួយដែលតែម្ដងគាត់មានកូនប្រុសម្នាក់ហើយកូនប្រុសម្នាក់ហ្នឹងគាត់អត់បានដឹកនឹងវាជាងទេគាត់រស់នៅខាងក្រៅអញ្ចឹងជីវិតការរស់នៅរបស់គាត់គឺជារស់សាមញ្ញមិនមែនជាកូនស្ដេចទេហើយគាត់បានមិនមែនជាអ្នកមានទេគាត់តាមសុំទានឬក៏ធ្វើតាមចិត្តរបស់គាត់គាត់រស់នៅដូចជាលក្ខណៈមនុស្សធម្មតាហើយអត់មានលក្ខណៈជាស្ដេចទេប៉ុន្តែភាពរបស់គាត់គឺជាកូនស្ដេចថ្ងៃមួយគាត់បានត្រូវបានឪពុករបស់គាត់គឺស្ដេចហ្នឹងព្រះបិតារបស់គាត់ហ្នឹងបានរកគាត់ឃើញហើយបង្ហាញគាត់មកវិញចូលក្នុងវិជ្ជាណាពេលចូលក្នុងវិជ្ជាគាត់រស់នៅគាត់ទៅជាសម្ភារៈល្អឡើងវិញហើយគាត់តាមចិត្តធ្វើជាកូនស្ដេចដ៏ល្អប៉ុន្តែពេលខ្លះគាត់ភ្លេចខ្លួនគាត់ភ្លេចខ្លួនព្រោះអីគាត់រស់នៅខាងក្រៅយូរហើយមិនថាតែធ្វើអាកប្បកិរិយាជាមនុស្សធម្មតាមិនដែលជាកូនស្ដេចប្រពន្ធក្នុងវាំងគាត់ត្រូវធ្វើជាលក្ខណៈផ្សេងពីក្នុងលោកីយ៍ពីក្នុងថារស់នៅតាមធម្មតាហើយគាត់ភ្លេចរហូតហើយបបិហោស្ដាប់ជាតាពួកគាត់ជាប្រាគាត់ជាទៅលើកចិត្តចិត្តគាត់មកមានជាគប់ហើយមានកូនអាកូនបានទីបីជាខ្លួននៅក្នុងលោកីយ៍យូរហើយតែស្ដាប់បានប្រាគាត់ឲ្យគាត់បានត្រឡប់មកនៅយ៉ាងខ្ញុំនៅជាលក្ខណៈជាបុគ្គលរបស់ស្ដាប់មិនមែនជាលក្ខណៈរូបសាមញ្ញឬក៏ជាលក្ខសំភារឬក៏ដាក់ដេះផ្ដាស់តាមលោកីយ៍ទៅទេបាទតាមរយៈរឿងនេះធ្វើឲ្យខ្ញុំបានសង្កេតឃើញថាជីវិតដែលរស់នៅជាប់ជាមួយព្រះគឺដូចជាទៅព្រោះមនុស្សយើងធ្វើតាមចិត្តខ្លួនឯងយើងរស់នៅជាប់ជាមួយព្រះទេកូនស្ដាប់គាត់រស់នៅតាមលក្ខណៈមនុស្សសាមញ្ញហើយគាត់មិនគិតអីច្រើនទេហើយគាត់មិនធ្វើតាមវិន័យឬក៏ធ្វើតាមរបបឬក៏ធ្វើតាមបន្ទូលរបស់ព្រះវរបិតារបស់គាត់ដែរប៉ុន្តែថ្ងៃមួយដែលព្រះវរបិតាគាត់បានជឿគាត់នោះគឺគាត់ត្រូវបានត្រូវតែការដោះចិត្តព្រោះឥឡូវនេះគាត់មិនមែនមានឋានៈជារីទៀតទេគណៈរបស់គាត់គឺស្ដេចដែលគាត់បាក់ខ្លួនយូរទៅតែយកឃើញឥឡូវគាត់ត្រូវបានតែងតាំងជាកូនរបស់ស្ដេចវិញអញ្ចឹងគាត់មាននាមថាជាព្រះរាជបុត្រារបស់ស្ដេចអញ្ចឹងហើយគឺគេឃើញថាព្រះរាជបុត្រារបស់ស្ដេចគួរតែនៅនៅជាលក្ខណៈកូនរបស់ស្ដេចមិនមែនហ៊ុននៅតាមលោកីយ៍ទេទេអមែនមិនមែនហ៊ុននៅតាមជីវិតផ្ទាល់ខ្លួនហើយយកចិត្តថាចង់ធ្វើអីធ្វើអីតាមចិត្តនោះទេគឺត្រូវយើងត្រូវហ៊ុននៅតាមលក្ខណៈស្តង់ដារជាកូនរបស់ស្ដេចវិញអមែនតាមរយៈសាច់រឿងដែលយើងនឹងអានទៅលក្ខណៈអានមិញហ្នឹងគឺលោកប៉ូលអឺលោកប៉ូលលោកពេត្រុសគឺជាសាវកម្នាក់ដែលគាត់បានសរសេរសម្រាប់ទៅតាមក្រុមទី1ទៅតាមសមាជិកទាំងអស់អ្នកជឿទាំងអស់ដែលកំពុងតែមានការបៀតបៀនជាច្រើនគាត់ជឿព្រះអង្គហើយគាត់មានជីវិតថ្មីហើយប៉ុន្តែអ្វីដែលសំខាន់នោះគឺគាត់នៅតែមានជីវិតចាស់ដដែល
អញ្ចឹងពីខ13រហូតដល់ខ25ហ្នឹងយើងឃើញថាមានចំណុច3ដែលខ្ញុំបានចែកចេញយើងឃើញថាលោកពេត្រុសបានសរសេរចំលើកទី7អស់ពួកគេបានមានជីវិតបរិសុទ្ធដូចជាព្រះដែរព្រោះអ្នកដែលជឿព្រះអ្នកដែលជឿព្រះយេស៊ូវគ្រីស្ទគឺត្រូវមានជីវិតបរិសុទ្ធព្រោះព្រះវរបិតាគឺជាព្រះដែលបរិសុទ្ធនេះគឺចំណុចទី1ហើយចំណុចទី2ដែលខ្ញុំបានរកឃើញនៅក្នុងខ7រហូតដល់ខ21លោកពេត្រុសគាត់ចង់ឲ្យគ្រីស្ទបរិសុទ្ធមានជីវិតរស់នៅកោតខ្លាចរបស់ព្រះជាម្ចាស់ព្រោះបើសិនជាយើងជឿព្រះអង្គហើយយើងខ្លាចជាគ្រីស្ទបរិសុទ្ធដែលរស់នៅក្នុងសង្គមមួយហើយតែបើសិនជាយើងអត់រស់នៅកោតខ្លាចព្រះជាម្ចាស់ទេយើងគឺនៅតាមបែបខែកំណត់របស់យើងតបខ្លួនដែរនោះយើងមិនមែនជាគ្រីស្ទបរិសុទ្ធដែលព្រះអង្គសង្ហាទេទេចំណុចទី2ចំណុចទី3ខ្ញុំបានរកឃើញនៅក្នុងខ22អានប៉ះពាល់ចិត្តគឺ22រហូតដល់ខ25លោកពោក៏បានសរសេរថាត្រូវឲ្យពេញដោយសេចក្តីស្រឡាញ់មានន័យថាព្រះអង្គលោកពោដល់ព្រះអង្គលោកពោលោកពេត្រុសចង់ឲ្យគ្រប់អ្នកជឿទាំងអស់ត្រូវចេះស្រឡាញ់គ្នាព្រោះអីយើងឃើញនៅលោកកែយើងអត់ចេះស្រឡាញ់គ្នាទេហើយគ្រីស្ទបរិស័ទសម័យនោះគឺទទួលការមានគ្នាអញ្ចឹងគេពិបាកស្រឡាញ់គ្នាមែនទេហើយគេចង់រួមនៅតាមចិត្តគំនិតចង់ស្រឡាញ់ទៅស្រឡាញ់ទៅចង់មិនស្រឡាញ់ក៏មិនស្រឡាញ់ដែរដូច្នេះហើយបានជានៅក្នុងខ13រហូតដល់ខ22នេះខ្ញុំបានយកដល់ឃើញ3ចំណុចដើម្បីលើកទៅចិត្តបងប្អូនហើយចំណងជើងធំខ្ញុំបានដាក់ចំណងជើងស្ថាជីវិតថ្មីស្របតាមព្រះហានៃព្រះតើជីវិតថ្មីស្របតាមព្រះហានៃព្រះនេះត្រូវរួមនៅយ៉ាងដូចម្តេចពីព្រោះជីវិតចាស់ដែលយើងបានរស់នៅយើងផ្លាស់ប្ដូរហើយនៅពេលដែលយើងចាប់បានទទួលជឿព្រះអង្គព្រះយើងតាំងចិត្តរស់នៅជាជីវិតថ្មីអាមែនព្រោះយើងដំណើរជីវិតរបស់យើងឆ្ពោះទៅរកគោលដៅរបស់យើងគឺរកឋានសួគ៌ហើយបើមិនយើងនៅតែមានជីវិតចាស់រស់នៅមិនស្របតាមព្រះទីព្រះព្រះអង្គសង្ឃាទេទេអាមែនយើងកំពុងតែដើរក្នុងវិស័យសាច់ឈាមរបស់យើងយើងកំពុងតែរស់នៅតាមគំនិតផ្ទាល់ខ្លួនរបស់យើងយើងអត់មានស្តង់ដារក្នុងការស្ដាប់តាមរបបព្រះយើងអត់ស្របតាមទេទេចំណុចទី1យើងត្រូវរស់នៅបរិសុទ្ធទីខ13រហូតដល់ខ16បើខ្ញុំនឹងអានជូនហើយនេះសូមបងប្អូនត្រង់ព្រៀបចិត្តគំនិតឲ្យមែនតើកុំភ្លេចខ្លួនឲ្យសោះត្រូវមានចិត្តសង្ឃឹមទាំងស្រុងទៅលើព្រះគុណដែលព្រះម្ចាស់ប្រោះប្រទានឲ្យបងប្អូននៅថ្ងៃព្រះសុគ្រីនឹងសម្ដែងព្រះអង្គឲ្យមនុស្សលោកឃើញខ14ចូលធ្វើដោយកូនដែលចេះស្ដាប់បង្គាប់មិនត្រូវធ្វើតាមចិត្តពងប្រាថ្នាដែលបងប្អូនធ្លាប់ធ្វើការពីមិនទាន់ស្គាល់ព្រះអង្គនៅឡើយផ្ទុយទៅវិញព្រះអង្គបានត្រាស់ឲ្យបងប្អូនត្រង់វិសុទ្ធយ៉ាងណាបងប្អូនក៏ត្រូវតែវិសុទ្ធក្នុងគ្រប់កិច្ចការដែលបងប្អូនប្រព្រឹត្តយ៉ាងដែរ16ត្បិតក្នុងព្រះគម្ពីរបានចែងថាអ្នករាល់គ្នាត្រូវតែវិសុទ្ធព្រោះយើងវិសុទ្ធបាទយើងត្រូវរស់នៅមានជីវិតបរិសុទ្ធព្រោះយើងបានជឿព្រះអង្គហើយយើងត្រូវរស់នៅមានជីវិតបរិសុទ្ធហើយបានបរិសុទ្ធពីព្រោះព្រះរបស់យើងគឺជាព្រះដែលបរិសុទ្ធព្រះរបស់យើងមិនមានបាបខុសប៉ុន្តែព្រះអង្គបានស្រឡាញ់យើងព្រះអង្គចង់មកខាងដែរព្រះអង្គបានតាំងខ្លួនទៅធ្វើជាមនុស្សមានបាបដែលព្រោះតែយើងជាមនុស្សមានបាបហើយព្រះអង្គបានសុទ្ធនឹងជាស្ការជំនួសបាបយើងហើយព្រះអង្គបានរាប់យើងជាសុចរិតហើយដូច្នេះយើងត្រូវរស់នៅបរិសុទ្ធពីព្រោះអារម្មណ៍របស់យើងម្នាក់ម្នាក់យើងកំពុងរស់នៅលើផែនដីនេះយើងពិបាកក្នុងការធ្វើជាមនុស្សបរិសុទ្ធបានណាប៉ុន្តែបំណងរបស់ព្រះចង់ឲ្យបងប្អូនអស់គ្នាបានធ្វើជាមនុស្សដែលបរិសុទ្ធ
តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីយើងបានបរិសុទ្ធសូមយើងបានសម័យលើស្ត្រីក្រមុំព្រះវចនៈនៃគាត់នៅបរិសុទ្ធដែលយើងមើលឃើញគាត់ទៅគាត់បរិសុទ្ធប៉ុន្តែបើសិនជាក្រោយខ្ញុំគាត់បានធ្វើអ្វីដែរតើយើងអត់ដឹងថាបរិសុទ្ធទេណាបរិសុទ្ធមានន័យថាដូចជាកណ្ដាសมันមានអំពើអ្វីមួយដែលបន្លំលើកណ្ដាសឬក៏មានពោមានពោអ្វីមួយបន្លំលើកណ្ដាសនោះដែលយើងហៅថាបរិសុទ្ធអាមែនហើយជីវិតយើងគឺជាសេចក្តីព្រះទីមួយនោះអញ្ចឹងយើងកំពុងតែរស់នៅក្នុងលោកីយ៍ហើយយើងឃើញសង្គមខ្មែរយើងអញ្ចឹងយើងឃើញហើយគាត់អ្នកចិត្តខាងរស់នៅក្បែរគ្នាយើងឃើញតែជួបគ្នាយើងរស់នៅបោសសោះយើងរស់នៅយើងចំណាយជីវិតគ្នាយើងរស់នៅយើងមិនបានយកព្រះជាគោលយើងមិនបានស្ដាប់ព្រះបន្ទូលរបស់ខ្លួនជាគោលយើងរស់នៅប្រឡងជាគ្នាមានអ្នកមានមានអ្នកក្រយើងរស់នៅគឺពោពេញដល់ផលិតផលខ្លួនដូច្នេះបានជាលោកបេត្រុសបានសរសេរដោយសារតែយើងបានទទួលព្រះគុណរបស់ព្រះជាម្ចាស់យើងត្រូវរស់នៅបរិសុទ្ធនៅក្នុងផល13បានប្រាប់ថាកុំភ្លេចខ្លួនឲ្យសោះត្រូវមានចិត្តសង្ឃឹមទាំងស្រុងទៅលើព្រះគុណបានតែកុំភ្លេចខ្លួនព្រោះយើងរស់នៅរាល់ថ្ងៃយើងមិនមែនជាជីវិតចាស់ទេយើងគឺជាជីវិតថ្មីកុំភ្លេចខ្លួនតាមដែលយើងជាអ្នកដែលជឿព្រះអត្តសញ្ញាណរបស់យើងគឺកូនរបស់ព្រះខ្ញុំគិតថាសោះក្នុងតារយើងនោះនៅទី1នាទីទៅ1នាទីទី10នាទីទៅ1ម៉ោងយើងគិតខ្លួនសោះព្រោះអីយើងជឿព្រះអង្គដែលថាយើងចង់បានល្អអាមែនយើងចង់ថាយើងជាមនុស្សដែលបរិសុទ្ធអាមែនចង់ថាយើងជាឪពុកម្ដាយដ៏ល្អកូនដ៏ល្អអង្គគូមីដ៏ល្អគួយដ៏ល្អប៉ុន្តែយើងគិតខ្លួនព្រោះយើងកំពុងតែរស់នៅក្នុងលោកីយ៍នេះហើយឌីសាយចាស់របស់យើងបាននាំយើងអរយើងលែងដាក់បង្កប់នេះអរយើងលែងបោសសពពួកយើងនេះកូនព្រះយើងត្រូវបោសសពសង្គមវាបានអស់ទីយើងសម័យយើងគឺសម័យ Facebook សម័យបើកទូរស័ព្ទឃើញរឿងអីសម័យបើកទូរស័ព្ទឃើញទៀតដែលមិនល្អនៅក្នុងបច្ចុប្បន្នដូច្នេះបានពីលោកទៅដល់សរសេរទៅកម្មអ្នកដែលជឿព្រះអង្គហើយត្រាប់ពួកគេថាព្រះរបស់យើងបោសសពហើយយើងត្រូវបោសសពវិញពិសេសស្រីយើងកំពុងតែរស់នៅក្នុងសង្គមហើយយើងកំពុងតែរស់នៅរាល់ថ្ងៃនេះគឺយើងពេញដល់អង្គបានហើយបាននិយាយទៅពួកខ្ញុំរស់នៅរាល់ថ្ងៃមួយប្រព័ន្ធគឺជួបគ្នាតែមួយប្រព័ន្ធគឺជួបគ្នាមួយសប្តាហ៍តែបើប្រុសៗគឺថាមិនស្អីជួបគ្នាទេហើយស្រីគាត់និយាយច្រើននិយាយពីនេះនិយាយពីនោះអារឿងនឹងគួរតែមានបញ្ហាទៅក៏អត់និយាយមានបញ្ហាដែរតើបើយើងមានជីវិតថ្មីយើងគួរតែដឹងថាបញ្ហានោះពេលដែលយើងនិយាយទៅយើងនាំផលប្រយោជន៍អញ្ចឹងធ្វើឲ្យខ្ញុំស្ដាប់ទៅខ្ញុំឆ្លងនេះហ្នឹងហើយយើងអាដាមដល់អេវ៉ានាំឆ្លងគ្នាដែរនោះយើងនឹងបរិសុទ្ធយើងចង់តាំងចិត្តបរិសុទ្ធរស់នៅស្ដាប់បង្គាប់ព្រះប៉ុន្តែពាក្យរបស់ស្ត្រីលោកគ្រូលោកគ្រូនៅថ្ងៃគាត់ប្រាប់ខ្ញុំថាស្ត្រីមួយថ្ងៃគាត់និយាយនឹងដាក់មិនក្រោមមក1000ម៉ាត់ឬមក2000ម៉ាត់នេះគាត់អត់ចិត្តទេគូក្បាលរបស់គាត់គឺគិតហើយនិយាយហើយចង់ប្រាប់គេប៉ុន្តែពេលខ្លះនិយាយទៅគាត់មានម្ដងល្អទេប៉ុន្តែពេលខ្លះនិយាយទៅមិនប៉ះគាត់នេះគឺជានិស័យចាស់របស់យើងដែលមិនឲ្យយើងបរិសុទ្ធនៅចំពោះព្រះដែលមិនឲ្យយើងអាចល្អនៅក្នុងបរិបទព្រះជាម្ចាស់នេះគឺជាស្ត្រីស្ត្រីអង្គុយតែខ្លួនលៀបនឹងកញ្ចក់
គាត់តែឃើញយើងស្អាតជាងទីចាប់ដើមពេលជាងស្អាតជាងយើងទីទួលនេះជាអរតែជាអំសៃសៃក៏អំដែរតែយើងគាត់តែសិក្សាបានតិចតួចនេះយើងច្រើនទៀតហ្នឹងហើយយើងសិក្សាក្រុមប្រព័ន្ធនេះអត់សិក្សាអ្នកខាងក្រៅព្រោះយើងនៅប្រព័ន្ធតួខ្លួនមកនៅរាល់ថ្ងៃវាហាក់ដូចជាតោះតែរៀនចុះចូលវាបើសិនតែស្ដាប់ហើយយើងមកវិនិច្ឆ័យអូឈ្លោះគ្នាមួយថ្ងៃមួយដងអរគុណព្រះអង្គដែលយើងដឹងថាយើងរស់នៅរាល់ថ្ងៃជាគ្រីស្ទបរិសុទ្ធគឺជាអ្នកតាមព្រះអង្គហើយជាកូនរបស់ព្រះហើយព្រះគឺជាព្រះដែលបរិសុទ្ធនៅក្នុងខ16ចំពុក1ខ16បានប្រាប់ថាត្បិតក្នុងព្រះគម្ពីរមានចែងទុកថាអ្នករាល់គ្នាត្រូវវិសុទ្ធព្រោះយើងវិសុទ្ធគេដាក់អក្សរងើខ្ញុំស្រាវជ្រាវមើលនៅខណ្ឌនៅក្នុងព្រះគម្ពីរលេខ1បានប្រាប់ថាព្រះយើងវិសុទ្ធបើអត់មានប្លាយទេសូម្បីតែក្តារសបើគ្មានដូចជាក្តារសអត់មានយកពណ៌ឲ្យប្លាក់លើទេបើព្រះយើងវិសុទ្ធហើយយើងគឺជាកូនព្រះយើងវិសុទ្ធដែរទេខ្ញុំមកបងថាតែយើងកំពុងនៅនាំឲ្យអ្នកជិតខាងយើងមានបញ្ហាដោយសារយើងយ៉ាងម៉េចជួយពួកគេសូមនិយាយមកពិចារណាសម្រាប់បងយើងពេលខ្លះយើងកំពុងតែរស់នៅជាឪពុកជាកូនហើយយើងមកជឿបងយើងតាំងចិត្តរស់នៅគាត់បងមកទេបងបងមានជួបគ្នាមាននិយាយអីទេមកគ្នាទៅស្ទាវវិញនិយាយរឿងស៊ីផឹកនៅសម័យយើងហើយយើងឃើញមកគ្នាទៅវិញនិយាយរឿងស្នេហានិយាយថាខ្ញុំសង្សារ5 6អូអានេះជាមានពួកយើងអត់បរិសុទ្ធពេលដែលយើងនិយាយទៅយើងសប្បាយមែនអមែនអត់ខ្ញុំឆ្លងដាក់ដែរពេលដែលយើងនិយាយមានទំនួលខ្លួនឯងអូខ្ញុំស្អាតខ្លួនសង្ហាចេះអូខ្ញុំកាក់ស្រីបានទី3ចេះចេះអូខ្ញុំមានស្នេហាខ្ញុំស្រីនឹងស្អាតគាត់ខ្ញុំមិនលែងខ្ញុំមួយចាំហាក់ដូចជាលើកបង្កើខ្លួនឯងអបញ្ហារបស់នេះគឺធ្វើឲ្យយើងមិនបរិសុទ្ធសម្រាប់មនុស្សចាស់ដែរមនុស្សចាស់សម័យយើងឥឡូវ9នាក់ហើយដែលហូបស្រាហើយដល់ពេលដែលហូបស្រាគាត់ជាឪពុកគាត់ជាម្ដាយគាត់ធ្វើយ៉ាងម៉េចគាត់ប្រើអារម្មណ៍ខ្លួនឯងមកធ្វើបញ្ហារបស់ខ្លួនធ្វើឲ្យជីវិតមិនបរិសុទ្ធសម្រាប់គ្រួសារថែមទៀតតែបើថាយើងអត់ចង់ទេប្រមូលនិស័យលោកឯងបាននាំយើងឲ្យយើងធ្វើអញ្ចឹងហើយយើងម្នាក់ម្នាក់យើងមុនយើងជឿព្រះមុនយើងសម្រេចចិត្តជឿព្រះយេស៊ូវបើឲ្យបងប្អូនតោះខ្លួនមានអារម្មណ៍ថាយើងចង់ថាជាជីវិតថ្មីយើងមានអារម្មណ៍ថាចង់ធ្វើជាជីវិតថ្មីដែលស្របតាមថាព្រះអាមែនបើថាយើងគ្រប់ផ្លិតនៅក្នុងខ16កាលថាគ្រប់ផ្លិតអសោះនិយាយថាគឺជាសេចក្តីបង្គាប់មួយប្រាប់ទៅដល់អ្នកជឿថាគ្រប់ផ្លិតអសោះហើយត្រៀមខ្លួនពី1នាទីទៅ2នាទីទៅ10នាទីគឺយើងកំពុងតែត្រៀមខ្លួនប្រយ័ត្នយើងបងអាមែនសូមយើងមកគិតអំពីជីវិតយើងប្រហែលជាលោកគេនិយាយយើងបើសិនយើងនោះនៅចាំត្រៃល្អបរិសុទ្ធហើយជាសរសើរគឺសរសើរដល់ព្រះយេស៊ូវទៀតបើសិនយើងនោះនៅអត់ចាំត្រៃទេគឺព្រះយេស៊ូវទៀតហើយគេក៏មិនអាចជួយព្រះយើងតាមរយៈជីវិតយើងដែរមនុស្សយើងធ្វើការល្អស្វែងស្រីល្អយើងនោះនៅត្រឹមត្រូវយើងនោះនៅទុយលោកតៃយើងនោះនៅមានជីវិតត្រឹមត្រូវយើងបានល្អអាមែនជីវិតយើងដែលយើងកំពុងតែនោះនៅក្នុងលោកីគឺយើងប្រាថ្នាតាមអារម្មណ៍របស់យើងខ្លួនឯងអារម្មណ៍របស់យើងយើងចង់រហូតក៏ហត់ទៅព្រះណាដែរព្រោះថាមានកិច្ចការយើងចង់ឆ្នៃក៏ឆ្នៃទៅកន្លែងយើងធ្វើការងារមានណាដែរអត់មានទីស្ទីណាដែរទេយើងចង់លោកលន់យើងចង់ធ្វើការបាក់ខ្លួនជ័យឲ្យមានតែនេះសូមរំលឹកដល់បងប្អូនព្រះ
្រះយេស៊ូវគ្រីស្ទបានបោសសម្អាតដូច្នេះយើងក៏ជាបោសសម្អាតប្រហែលជាយើងគឺជាកូនម្នាក់ដែលព្រះជាម្ចាស់បានជ្រើសរើសឲ្យមកផ្លាស់ជារូបរបស់គាត់ប៉ុន្តែមិនគួរឲ្យយើងណាធ្វើលក្ខណៈជាចរិតដែរដូចជាកូនស្ដាប់ដែររស់នៅក្នុងលោកីយ៍ធ្វើជាចរិតដូចជាអ្នកសុំទានវិញយើងត្រូវតែផ្លាស់ប្ដូរអាមែនបើសិននេះយើងណាពីមុនយើងធ្វើជាមនុស្សដែរអង្គចរិតអង្គចរិតខោសូមយើងមកផ្លាស់ប្ដូរចរិតយើងពីសម្ដីយើងមិនសូវល្អសូមយើងមកផ្លាស់ប្ដូរដើម្បីយើងបានបរិសុទ្ធអាកម្មកិរិយាដែលយើងមិនសូវល្អយើងចំណាយដូចខ្ញុំយើងរីករាយគ្នាទៅវិញមកយើងនិយាយតាមគ្នាសូមយើងមកផ្លាស់ប្ដូរពីព្រោះយើងត្រូវបានដូចចរិតរបស់យើងជាបងរបស់ស្ដាប់នេះហើយយើងមិនត្រូវមានពាក្យឬក៏គំនិតឬក៏ការរីករាយណាមួយដែលល្អដែលព្រះជាម្ចាស់មិនសប្បាយទេអាមែនជីវិតរបស់យើងស្របតាមទីព្រះគឺយើងត្រូវបរិសុទ្ធចំណុចទី2យើងត្រូវនឹងនៅតាមផ្លូវព្រះជាម្ចាស់តើបងប្អូនចង់កោតខ្លាចព្រះជាម្ចាស់ទេតើអ្វីដែលជាសេចក្តីកោតខ្លាចរបស់ព្រះថ្ងៃមួយខ្ញុំជិះឡានទៅភ្នំពេញហើយខ្ញុំចេះបើកឡានមួយឆ្នាំហើយប៉ុន្តែថ្ងៃមួយទៅដល់ភ្លើងស្តុកពឹកវាឃើញទៅក្រហមហ្នឹងបើទៅជ្រុលធម្មតាគឺសរសម្រាប់ជាដាឡានយើងចង់ប្រាំងពឹកយឺតទៅទីនេះទីដល់កន្លែងគឺសរគាត់ស្តុកឃីវយើងខ្ញុំចេញណាទៅព្រះគាត់គាត់ខ្ញុំសួរថាខ្ញុំខុសអីខ្ញុំឈប់ហើយណាព្រោះភ្លើងក្រហមតែឈប់ហើយគាត់ថាខ្ញុំឈប់នៅលើទីសរខ្ញុំថាអូអាចេតនានេះព្រោះចង់ប្រាំងឡើងបានដល់ពេលហើយសម្ដួលគ្នាទៀតយកប្រហែលជា 50,000 ខ្ញុំថាខ្ញុំអត់មានចេតនាទេឥឡូវខ្ញុំមិនថាតែសម្ដួល2ដងនៅឡើយអត់ខ្ញុំសម្ដែងកំហែងក្នុងប្រាក់ថាខ្ញុំខុសចេះខុសចុះខ្ញុំថាខ្ញុំអត់ចេតនាទេខ្ញុំគោរពច្បាប់ដែរព្រោះខ្ញុំគោរពច្បាប់ទៅហើយសម្ដួលថាជ្រុលខុសខ្ញុំទៅខុសហ្មងបាទតលីគេអត់ចិត្តចឹងថាបងបងឯងខុសទៅត្រូវខុសតែឥឡូវពន្យល់តាមមើលនៅតាមហ្នឹងខោបានចំណាយទៅណាយកទៅណាខ្ញុំជួយបីដល់ដែរនៅពេលដែលយើងជាទៅពេលដែលខ្ញុំជិះឡានខ្ញុំរំពឹងគិតថាបើសិនជាភ្លើងរបស់ខ្ញុំឈប់អីក៏ពួកខ្ញុំដឹងថាខ្ញុំអត់ទៅច្បាស់ហើយខ្ញុំបាត់ឡានទៅបាត់ទីទីថាប៉ុន្តែវាចាយដល់វាចាំទៅបែបឥឡូវមកជួលផាកឲ្យគាត់បីម៉ឺនទៅប៉ុន្តែបងនោមបងពលីក៏អត់ចង់ផាកទេព្រោះគាត់ចាំតែមើលយើងតែយើងខុសគាត់ថាយើងត្រូវទៅដល់កោផ្លែរបស់ព្រះជាម្ចាស់ដូចចិត្តដែរយើងត្រូវត្រៀមខ្លួនថាព្រះជាម្ចាស់ដូចជាពលីចឹងខ10 7រហូតដល់21បានប្រាប់ថាសូមបងប្អូនមើលជាមួយខ្ញុំនៅក្នុងចុងខ10 7ប្រាប់ថាត្បិតព្រះអង្គនឹងវិនិច្ឆ័យមនុស្សតាមអំពើម្នាក់ម្នាក់បានប្រព្រឹត្តឥតរើសមុខណាឡើយបងប្អូនបានជឿព្រះអង្គហើយមិនមែនថាបងប្អូនបានរួចខ្លួនទេបងប្អូនបានទទួលសេចក្ដីសុខនៅលើថាសួគ៌ពីបងប្អូនស្លាប់ទៅប៉ុន្តែនៅលើផែនដីព្រះអង្គក៏វិនិច្ឆ័យទៅបងប្អូនដែរចូលរួមនៅកោតខ្លាចព្រះជាម្ចាស់តើយើងកោតខ្លាចយ៉ាងម៉េចបើយើងខ្លាចយើងស្តុកបើខ្ញុំខ្លាចយើងស្តុកខ្ញុំត្រូវប្រព្រឹត្តស្តុកតែបើខ្ញុំចូលណៃខ្ញុំអាចសុំទោសបានប៉ុន្តែត្រូវទទួលវិន័យព្រះជាម្ចាស់បងពេលដូចជាព្រះវិញដែលអត់ដាក់សំណាងលើខាងដីដាក់វិន័យច្រើនឲ្យបងប្អូនបានគ្រប់ដើម្បីបងប្អូនបានកោតខ្លាចដល់ព្រះជាម្ចាស់គឺត្រូវតែបងប្អូនត្រូវមានជំនឿថាព្រះជាម្ចាស់កំពុងតែនៅក្បែរយើងដូចជាព្រលីងដែលនៅពីមុខយើងយល់ថាមានព្រលីងទេប៉ុន្តែដល់យើងជិះឡានទៅដល់ព្រលីងមកចាំបកចាប់យើងឡើយហើយយើងត្រូវមានជំនឿថាព្រះជាម្ចាស់កំពុងតែនៅក្បែរយើងយើងត្រូវរស់នៅកោតខ្លាចដល់ព្រះជាម្ចាស់កោតខ្លាចមានន័យយ៉ាងមានតែជឿថាព្រះអង្គកំពុងតែនៅក្បែរយើងហើយមើលយើងថាយើងខុសឬអត់
មិនមែនគុំនេះព្រះតែព្រះអង្គដាក់សំដានល្អព្រះអង្គចង់រៀនព្រះអង្គនោះណាត្រង់ត្រូវស្មោះត្រង់ល្អសុចរិតពីព្រោះយើងទីកូនរបស់នេះអពុកបុសិនជាឃើញកូនខុសបើហើយមួយវាយទៅតាមម្ដងពីរដងបីដងហ្នឹងរួមមិនដាច់ចិត្តវាយអាមែនព្រះតែព្រះរបស់យើងអត់ដឹងព្រះអង្គវាយតាមរយៈអីបើហើយយើងជួបបញ្ហានៅក្នុងជីវិតយើងនោះនៅថាព្រះអង្គដាក់ទុកដាក់ពីលើយើងដូច្នេះយើងត្រូវនៅតាមព្រះអង្គព្រះអង្គបានលើកយើងពីជីវិតចាស់របស់យើងឲ្យយើងមានជីវិតថ្មីនៅក្នុងខ18បានប្រាប់ថាបងអូនជាប់ស្បថ្ងៃថាព្រះជាម្ចាស់បានរួមបងអូនរួមពីរបៀបរស់នៅដ៏អត់ន័យដែលជាដំណើរពីបុព្វបុរសរបស់បងអូនមិនមែនដោយសារតែអ្វីៗដែលតែតែនិយាយថាចូលដូចជំនាញឬប្រាក់ទេព្រះសូត្រងបានរួមយើងពីមុនដែលយើងជឿព្រះអង្គគឺយើងនៅជាលោកីទេយើងធ្វើអីតាមចិត្តយើងមានអំពើបាបអីគ្មានណាដឹងដែរបើយើងទៅខំវានិយាយចាប់តែប៉ុណ្ណឹងព្រោះតែយើងមានជីវិតថ្មីហើយយើងជឿព្រះអង្គហើយព្រះអង្គបានរួមយើងហើយព្រះអង្គមិនមែនរួមយើងមានប្រាក់ចំណូលទេព្រះអង្គបានយកជីវិតតខ្លួនរបស់ព្រះអង្គទៅស្លាប់មានន័យថាព្រះអង្គត្រូវគេវាយមានន័យថាដូរបើសិនជាយើងត្រូវស្លាប់តែព្រះអង្គថាខ្ញុំសូមស្លាប់ជំនួសខ្ញុំជំនួសព្រះអង្គខ្ញុំជំនួសកូនខ្ញុំព្រោះដល់តែយើងជាពុកបើសិនជាមានកូនឈឺហើយត្រូវស្លាប់សូមចិត្តថាបើខ្លួនឯងស្លាប់ជំនួសល្អជាងព្រះអង្គកំពុងធ្វើអញ្ចឹងខោដល់8មកប្រាប់ថាព្រះអង្គបានជួយយើងឲ្យរួចពីវិស័យលោកីយ៍ហើយរួចពីដំណើរពីបុព្វបុរសបុព្វបុរសរបស់យើងគឺអ្នកដែលជឿព្រះអង្គតាំងពីដូនតាយើងមកព្រះអង្គបានជួយហើយត្រឹមយើងហើយព្រះអង្គជួយយើងមិនមែនដោយសារតែមានដោយសារតែប្រាក់ទេគឺដោយសារតែកូនជាមដ៏ល្អខ្ចោះឥតស្លាប់ឆ្នាំសម័យបុរាណកូនជាមមានន័យថាថ្វាយដល់ព្រះមានលូបាតតែព្រះយេស៊ូវព្រះអង្គធ្វើជាកូនជាមអត់សាសនាមានន័យថាល្អចុះអត់មានរបួសអត់មានអំពើបាបហើយត្រូវយកទៅថ្វាយដល់ព្រះជំនួសបាបយើងនេះគឺជាព្រះគុណដែលព្រះជាម្ចាស់បានជឿលើយើងនៅក្នុងខ5បានប្រាប់ថាព្រះជាម្ចាស់បានជឿតាំងពីមុនកំណើតពិភពលោកទៀតបងបង្ហាញឲ្យមនុស្សលោកឃើញនៅព្រះចុងក្រោយនោះព្រោះតែបងប្អូនតាមរយៈព្រះនេះបងប្អូនមានជំនឿជឿលើព្រះម្ចាស់ដែលបានប្រោះព្រះអង្គឲ្យមានជំនឿឡើងវិញហើយប្រទានសេរីនឹងរឿងមកព្រះអង្គដើម្បីឲ្យបងប្អូនមានជំនឿនិងមានសន្ទុះលើព្រះអង្គនៅពេលដែលយើងបានជឿព្រះអង្គហើយព្រះអង្គបានប្រោះយើងពីលោកីយ៍ហើយយើងមកដាក់កន្លែងបោសសពហើយយើងត្រូវមានជំនឿហើយនៅពេលដែលយើងមានជំនឿយើងជឿថាព្រះកំពុងតែស្បាយយើងហើយនៅពេលដែលយើងកំពុងតែនោះណាសូមឲ្យយើងបន្តខ្លាចព្រះអង្គបើមិនដូច្នេះយើងអត់ខ្លាចព្រះអង្គទេមានន័យថាយើងមិនគោរពព្រះបន្ទូលព្រះអង្គដូចខ្ញុំឧទាហរណ៍មិនទេខ្ញុំបើមិនដូច្នេះអត់មើលថ្នាក់កំហុសឲ្យគេឈប់ទេទោះបីចង់គោរពច្បាប់ក៏ខុសដែរតែពួកយើងយឺតហើយព្រះអង្គនឹងវិនិច្ឆ័យទោសព្រះអង្គមិនមែនតែវិនិច្ឆ័យទោសសម្រាប់មនុស្សតែទេព្រះអង្គវិនិច្ឆ័យទោសកូនរបស់ហ្នឹងព្រះអង្គវិនិច្ឆ័យទោសយើងដើម្បីលើកទឹកចិត្តយើងឲ្យយើងបានល្អកុំឲ្យយើងមានបញ្ហាមុនមកនិយាយតែខ្លួនក្រោយសូមឲ្យយើងមកភ្ញាក់រលឹកមុនហើយយើងនៅត្រង់ត្រង់កាប់ថាគ្នាទៅចិត្តយើងជៀសវាងគ្រប់ទាំងបញ្ហាកាលនៅផ្ទុយពីលោកតែគឺយើងរស់នៅស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះអង្គតាមព្រះបន្ទូលព្រះអង្គរៀបរាប់អស់ទៅលើត
តើយើងបានលើបញ្ញត្តិរបស់ព្រះយេស៊ូវបានបង្រៀនយើងដែរទេយើងត្រូវស្រឡាញ់ព្រះជាម្ចាស់អស់ពីចិត្តយើងត្រូវស្រឡាញ់អ្នកជិតខាងដូចស្រឡាញ់ខ្លួនឯងយើងត្រូវស្រឡាញ់បងប្អូនយើងជួយពួកគាត់ឆាយនឹងល្អគាត់ធ្វើជាគំរូល្អដល់ពួកគាត់នេះគឺជាព្រះបន្ទូលរបស់អង្គនេះគឺជាស្តង់ដារដែលអង្គបានដាក់ដូចជាភ្លើងរហោមចឹងភ្លើងតបរហោមចឹងហើយអង្គនឹងមើលយើងជារឿងរបស់ព្រះតែយើងបានប្រកបថាព្រះជាម្ចាស់របស់យើងហើយនេះគឺជាបងប្អូនជីវិតយើងកំពុងតែរស់នៅសូមកុំឲ្យយើងភ្លេចសូមយើងមិនរស់នៅមានជំនឿហើយយើងជឿដល់ព្រះហើយព្រះអង្គកំពុងតែគង់នៅក្នុងយើងហើយសូមយើងមិនកោតខ្លាចព្រះអង្គហើយយើងកំពុងតែធ្វើការវិញយើងពុករួយតែបន្តិចយើងថាអូព្រះឃើញយើងពុករួយព្រះអង្គដាក់ទួយយើងឯណាដល់ហងចឹងហើយយើងធ្វើការរកស៊ីលក់ដូរឬធ្វើកសិកម្មតែយើងគាត់តែធ្វើប្រហែលតិចយើងធ្វើមិនល្អបន្តិចយើងសម័យព្រះអង្គកំពុងតែត្រៃយើងព្រះអង្គកំពុងតែមើលយើងតែបងប្អូនបើសិនយើងលួចមកគេដឹងវាស្រួលណាតែបើលួចឲ្យគេដឹងយើងទៅលួចឲ្យគេដឹងក៏បានតែតែយើងកំពុងតែធ្វើយើងអត់មានជំនឿយើងស្មាត់ស្មារតីព្រះអង្គនៃបាយទេតែបើយើងមានជំនឿហើយព្រះអង្គនៃបាយយើងអាមែនហើយពេលព្រះអង្គនៃបាយយើងយើងពិបាកលួចព្រះអង្គណាសូមលើកទឹកចិត្តសូមកោតខ្លាចព្រះពេលព្រះអង្គនៃបាយយើងយើងតាំងចិត្តថាយើងធ្វើអំពើដល់ព្រះព្រះអាមែនយើងមិនចង់ឲ្យអ្វីដែលយើងមាននៅក្នុងយើងដែលយើងជាកូនរបស់ព្រះយើងធ្វើតាមវិស័យរបស់យើងណាចំណុចទី2ជីវិតរបស់នៅស្របតាមព្រះបញ្ញាទេព្រះយើងត្រូវពេញទៅដោយស្អីស្នងខ25ខ22រហូតដល់ខ25យើងចង់អានខ23មុនព្រះជាម្ចាស់បានប្រោះបងប្អូនឲ្យកើតជាថ្មីមិនមែនដោយពូជដែលតែងតែរលួយទេគឺពូជគឺដោយពូជមិនចេះរលួយដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលនេះដល់ជីវិតហើយស្ថិតស្ថេរនៅជាដរាបព្រះជាម្ចាស់ប្រោះយើងដល់ព្រះបន្ទូលហើយព្រះអង្គប្រាប់ថាមិនចេះរលួយទេគឺជាពូជដែលមិនចេះរលួយដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ចឹងមកព្រះអង្គមានព្រះបន្ទូលថាយើងល្អហើយបរិសុទ្ធហើយត្រឹមត្រូវហើយយើងត្រូវមានជីវិតពេញដោយសេចក្ដីស្មោះហើយបើយើងដឹងខ្លួនថាយើងមិនល្អហើយសូមថែយើងចាំតើយើងអាចចម្លងអ្នកចិត្តខាងយើងបានដូចជាព្រះបន្ទូលអង្គប្រាប់ដែរទេពីព្រះអង្គបានមកផែនដីគឺបង្ហាញចិត្តស្នាតាមរយៈព្រះសគុណដូចជាឆ្នាំព្រះអង្គស្នាយើងដោយនេះមកដោយដូរទាំងសាច់ឈាមរបស់អង្គមិនត្រឹមតែសាច់ឈាមនេះគឺជីវិតរបស់អង្គផ្ទាល់នោះទៀតដើម្បីស្រឡាញ់យើងដើម្បីរួមនៅគាត់ថាទីព្រះអង្គយើងត្រូវពេញឲ្យព្រះគ្រូខ22បានប្រាប់ថាបងប្អូនបានជំរះប្រលឹងឲ្យបានវិសុទ្ធដោយស្ដាប់តាមសេចក្ដីពិតដើម្បីឲ្យបងប្អូនចេះស្រឡាញ់គ្នាយ៉ាងស្មោះស្ម័គ្រដូចបងប្អូនបង្កើតចូលស្រឡាញ់គ្នាទៅវិញទៅមកឲ្យអស់ពីចិត្តទៅនេះគឺជាស្អីបង្កប់មួយដែលលោកពេត្រុសបានប្រាប់ទៅដល់ពុទ្ធជនអស់នៅក្នុងប្រទេសអ៊ីស្រាអែលនៅក្រៅប្រទេសនេះចូលឲ្យសាលាគ្នាស្មោះអត់ចិត្តបើហេតុទីខ្លះបងអូនរងអានគ្នាហើយវាថាទីថ្មីថាហត់ទឹកដំណើរការបើយើងជួយឯណាគឺយើងចង់បានចំណងមកវិញយើងអត់ស្រឡាញ់ដល់ចេះពីនេះរងយើងនេះយើងជួយឯណាដើម្បីយើងសុខធម៌ឯណាតបឆ្លងអ្វីដែលយើងបានជួយគាត់
នេះគឺជាស្អីឆ្លាតនេះទេព្រះជាម្ចាស់សុខហើយចេះឲ្យយើងមកចេះស្រឡាញ់គ្នាទៅវិញទៅមកដោយស្មោះស្ម័គ្រដើម្បីឲ្យបងប្អូនចេះស្រឡាញ់គ្នាយ៉ាងស្មោះស្ម័គ្រពាក្យខ្មែរយើងល្អស្មោះស្ម័គ្រស្មោះមិនមែនតែមិនក្បត់ហើយស្ម័គ្រនៅជាមួយគ្នារហូតចឹងយើងស្រឡាញ់គ្នាអត់ក្បត់គ្នាទេហើយយើងក៏មិនមើលផុតទឹកចំណងការដែរអាមែនបើយើងចង់ជួយនរណាម្នាក់សូមជួយដល់សេចក្តីស្រឡាញ់ពូព្រះបានស្រឡាញ់យើងយើងចង់ស្រឡាញ់អ្នកដែរអាមែនយើងជួយនរណាម្នាក់យើងមានភឿនធានជួយតាមសេចក្តីត្រូវការយើងមានពេលវេលាជួយគាត់ក៏យើងជួយទៅបើយើងមានភឿនធានតបលោកជារបស់របរក៏ជួយទៅបើយើងមានគ្រប់សម្បត្តិចង់ជួយគាត់ក៏ជួយទៅបើយើងមានចំណេះវិជ្ជាយើងខ្លាចជាមនុស្សដែរប្រកាយើងមានសុខប្រកាយើងជួយតាមចំណេះវិជ្ជាទៅប៉ុន្តែយើងជួយដល់សេចក្តីស្រឡាញ់យើងជួយដល់ស្មោះស្ម័គ្រយើងជួយពួកគាត់ហាក់ដូចជាគាត់ដូចជាបងប្អូនបង្ការទោះបីគាត់មិនមែនជាបងប្អូនបង្ការរបស់យើងប៉ុន្តែយើងជួយជាបងដូចជាបងប្អូនបង្ការអាមែនចូលស្រឡាញ់គ្នាទៅវិញទៅមកដល់បងប្អូនចិត្តនេះគឺជាសេចក្តីបង្គាប់ដែលលោកបងបានថាលោកពេលតោះប្រាប់ដល់អ្នកជឿរបស់ចូលស្រឡាញ់គ្នាអស់ចិត្តប្រហែលពេលខ្លះយើងបាក់ស្រឡាញ់យើងស្រឡាញ់អ្នកដែលធ្វើឲ្យយើងប្រចាំធ្វើយើងសប្បាយចិត្តបានយើងស្រឡាញ់បានមកដែលថាធ្វើយើងមិនសប្បាយចិត្តជួបជាមួយយើងយើងអត់ស្រឡាញ់បាននេះយើងស្អប់គាត់មែនទេនេះជាអារម្មណ៍របស់យើងខ្សែរបស់យើងលោកតែប៉ុន្តែយើងដឹងថាយើងចង់រស់នៅស្របតាមទីព្រះគឺយើងត្រូវតាំងចិត្តរបស់យើងព្រះយេស៊ូវព្រះអង្គអ្នកបងព្រះអង្គតាំងចិត្តមិនស្រឡាញ់ឲ្យតែទេធម្មតាទេគឺលះបង់ឲ្យឡោះគឺឲ្យសឹកគឺចឹងយើងតាំងចិត្តថាយើងមកចង់ស្រឡាញ់យ៉ាងណាក៏យើងហ៊ានបង់យើងយ៉ាងបងដូចជាគ្រូព្រះយេស៊ូវនៅពេលដែលយើងយ៉ាងបងទៅគឺយើងបានឃើញថាយើងបានធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គហើយនៅពេលដែលយើងបានធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គគឺយើងស្រឡាញ់គ្នាដោយស្មោះត្រង់ប៉ុន្តែប្រយ័ត្នជាការវិស័យចិត្តរបស់យើងយើងមានប្រាប់ខ្ញុំយ៉ាងណាជាការនៅពេលខ្ញុំធ្វើល្អទៅនរណាម្នាក់ខ្ញុំតាំងយេស៊ូវខ្លួនហើយជាការរំលឹកថាយើងធ្វើចឹងដើម្បីឲ្យគេតបថ្នល់អីមួយខ្ញុំជាអ្នកលោកបន្តខ្ញុំធ្វើល្អទៅគេគូសារហ្នឹងទៅអូសង្ឃឹមថាបងអូនម្ដងមួយម្ដងទីបងពួកគាត់ហ្នឹងតែឃើញទីម្ដងគឺទីចាស់ខ្ញុំពួកខ្ញុំបានធ្វើល្អគឺតែខ្ញុំឆែកមើលក្នុងខ្លួនខ្ញុំអញ្ចឹងពួកយើងខ្ញុំជាអ្នករកស៊ីបើតែខ្ញុំធ្វើល្អទៅគាត់តែស្មោះត្រង់គាត់បើសិនជាខ្ញុំធ្វើល្អតែអញ្ចឹងដើម្បីពួកគាត់មកជួយទីម្ដងខ្ញុំដើម្បីពួកគាត់មកទីម្ដងខ្ញុំខ្ញុំបានចំណេញហ្នឹងគឺអត់ខុសទេខ្ញុំតែយេស៊ូវខ្ញុំតែអរថាសុំទោសព្រះអង្គបើសិនខ្ញុំមានកំហុសដែរនេះសូមឲ្យខ្ញុំបានផ្លាស់ប្ដូរតែខ្ញុំតែយេស៊ូវខ្លួនឯងរាល់ថ្ងៃបើខ្ញុំធ្វើអ្វីមួយដែលត្រឹមត្រូវឬធ្វើល្អខ្ញុំចង់ឲ្យខ្ញុំបានស្មោះត្រង់ដូចគ្នាតែខ្ញុំខ្ញុំបានធ្វើទៅអ្នកដទៃគឺដោយសេចក្ដីស្រឡាញ់មិនមែនធ្វើដោយហត្ថកម្មកាទេខ្ញុំតែអរថាព្រោះយើងមានវិស័យមកទីខាងយើងមិនអាចគ្រប់គ្រងអារម្មណ៍របស់យើងវិស័យមនុស្សយើងថាខ្លាំងមួយនេះចំណាយទីចូលទីចូលរហូតបើថាចេញអង្គយេខ្ញុំសូមបងប្អូនមកពិចារណាយើងពិចារណាពីជីវិតយើងតើយើងស្រឡាញ់គ្នាដោយស្មោះត្រង់តើយើងស្រឡាញ់គ្នាដោយហត្ថកិច្ចចំណាយការថែចង់លើកទឹកចិត្តសូមបងប្អូនមកពិចារណាព្រះជាម្ចាស់បានជឿយើងជារីរបស់ព្រះហើយព្រះអង្គគឺជាព្រះដែលពិសោធន៍បានចង់ឲ្យយើងនោះនៅជីវិតថ្មីដែលស្របតាមគតិព្រះជាម្ចាស់ដែលស្របតាមបំណងរបស់ព្រះអង្គដែលព្រះអង្គបានដាក់ព្រះបន្ទូលនៅលើផែនដីគឺជាស្តង់ដារមួយដែលឲ្យបងប្អូនបានលើហើយគោរពតាមយើងត្រូវរស់នៅមានជីវិតបរិសុទ្ធយើងត្រូវរស់នៅត្រឹមត្រូវកុំធ្វើប្រហែលសោះ
សូមប្រយ័ត្នពី1នាទីទៅ1ម៉ោងទៅ1ថ្ងៃតែយើងបាននៅបរិសុទ្ធហើយមិនខ្វាយស្រីល្អដល់ព្រះសពឡងទៅអស់យើងត្រូវយល់នៅកោតខ្លាចព្រះជាម្ចាស់ដែលយើងមិនធ្វើអំពើបាបទេយើងក៏មិនលួចព្រះអង្គយើងក៏មិនភូកព្រះអង្គយើងក៏មិនលាក់ព្រះអង្គហើយយើងធ្វើអកប្បកិរិយាជាមួយអ្នកខាងយើងយើងជឿថាព្រះកំពុងនៅក្បែរយើងយើងមិនអាចភូតរបស់អង្គបានយើងមិនអាចបោកព្រះអង្គបានព្រះអង្គមិនដាក់ទោសព្រះអង្គមិនកាត់ទោសព្រះអង្គនៅជំនុំយើងនេះអង្គអ្នកណាដែលមិនដាក់ទោសព្រះអង្គហើយព្រះអង្គនៅជំនុំយើងនេះអង្គអ្នកណាដែលធ្វើអំពើអាក្រក់មិនដូចតែនេះត្រូវឲ្យបានពេញដោយឯកសណ្ឋានប្រហែលជាពេលនេះយើងពិបាកអារម្មណ៍យើងយើងដាក់ស្រឡាញ់គ្នាយើងចេះស្រឡាញ់គ្នាតែអ្នកដែលធ្វើល្អមួយយើងហើយយើងដាក់ស្រឡាញ់អ្នកដែលចិត្តខាងយើងមិនធ្វើល្អមួយយើងសូមឲ្យយើងបានប្រុងប្រយ័ត្នចិត្តព្រោះយើងបានខ្លាចពីកូនព្រះហើយយើងត្រូវយល់នៅជាកូនព្រះមិនមែនយល់នៅជាកូនប្រែទេលោកថាគេធ្វើអំពើបាបវិធិទៅរូបតែប៉ុន្តែយើងយល់នៅជាកូនព្រះវាធ្វើបាបអំពើបាបព្រះអង្គនៅចំពោះយើងទេតែព្រះអង្គបានតែយើងយើងខ្លាចនិយាយកូនព្រះយើងយល់នៅជាកូនព្រះអាមែនយើងត្រូវយល់នៅវិស័យចាស់តាមទំនៀមទម្លាប់ពីបុព្វបុរសរបស់យើងតាមគណិតលោកីដែលគេឃើញថាធ្វើមិនត្រូវគេធ្វើតាមអរំរបស់គេគឺយើងមានស្តង់ដាររបស់ព្រះជាម្ចាស់ដែលអង្គដាក់ស្តង់ដារព្រះបន្ទូលព្រះអង្គគឺជាស្តង់ដារហើយព្រះបន្ទូលព្រះអង្គនឹងនាំឲ្យបងប្អូនបានទទួលស្អីជំនួសតាមរយៈព្រះបន្ទូលហើយព្រះបន្ទូលនឹងនាំឲ្យយើងបានមានជីវិតស្របតាមហាទេព្រះយើងយល់នៅកោតខ្លាចព្រះអង្គយើងយល់នៅបរិសុទ្ធយើងយល់នៅពេញដោយសេចក្តីស្នាយ៉ាងស្មោះត្រង់អាមែនសូមលើកទឹកចិត្តបងប្អូនថ្ងៃនេះសូមយើងបានជំរុញចិត្តអធិដ្ឋានមួយជុំព្រះសូទូបង្គំលើកបង្កាន់ព្រះអង្គដែលបានថាព្រះអង្គបានស្លាយយើងជាព្រះគ្រូយើងខ្ញុំហើយពីវិស័យចាស់ត្រឡប់មកវិស័យថ្មី